វិញមេនៃបតូលអីទេជាងដៃតានៅលើខ្ញុំចន្លំភ្នែកបតូលផែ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 ដល់បាញ់ទឹកទឹកវាសោយទៀតណាបាញ់បានប្រហែលអាថ្លានោមអាថ្លានោមបាញ់បានឆ្ងាយជាងនេះផ្ទះនេះគឺក្បាល5បដោយ12បាទ5បដោយ12ឥឡូវបោកហើយរៀបជាងចាប់ផ្ដើមស្អីដបូលយើងធ្វើដបូលធម្មតាដបូលអាមេរិកកាំងដោយសារតែផ្ទះនេះត្រូវបន្តឡើងមកស្លឹកទៀតប៉ុន្តែឥឡូវប្រើប្រាស់ជាបដាសនទៅណាណាចាំមានលុយឡើងព្រោះគ្រឹះយើងបុកសម្រាប់ឡើងរហូតដល់2ជាន់ណាបោករៀបរយណានៅដាសីស្អីហើយលាបថ្នាំជាងកញ្ចក់មកដាក់កញ្ចក់បតុបធ្វើតែមួយខាងក្នុងទេបតុបនេះបំពុងបង្ហូរបង្ហូរអាហារចាស់បង្ហូរអាហារចាស់Let's go.